លោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងកំពុងបន្តធ្វើទំនើបកម្មបែបឌីជីថលដើម្បីបង្កភាពងាយស្រួលរហ័សមកចាស់ការនិងប្រសិទ្ធភាពក្នុងការផ្ដល់សេវាដល់ប្រជាកសិករហើយត្រូវការប្រភេទ លោករដ្ឋមន្ត្រីដិតទីណាបានលើកឡើងនៅក្នុងពេលជួបពិភាក្សាអំពីការផ្លាស់ប្តូរឌីជីថលជាមួយអគ្គនាយកក្រុមហ៊ុនមិត្តហ្វូននៅព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2021នៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅក្នុងកិច្ចប្រជុំនោះលោករដ្ឋមន្ត្រីក៏បានសម្ដែងការស្វាគមន៍និងអរគុណក្រុមហ៊ុនមិត្តហ្វូនដែលបានជួយដល់សាលាកសិកម្មក្នុងការអភិវឌ្ឍធនធានមនុស្ស លោករដ្ឋមន្ត្រីបានគូបញ្ជាក់ថានៅក្នុងអាណត្តិថ្មីនៃទេការទី7នេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងផ្តោតលើកម្មវិធីអភិវឌ្ឍជាពិសេសអ្នកជំនាញកសិកម្មដើម្បីជួយដល់កសិករនៅមូលដ្ឋានទូទាំងប្រទេសដែលនេះជាគោលដៅអាទិភាពមួយរបស់រាជរដ្ឋាភិបាល បើតាមលោករដ្ឋមន្ត្រីក្រសួងកសិកម្មត្រូវការសហការពីវិស័យឯកជនក្នុងនោះសម្រាប់ផ្នែករឹងឬហៅថាហាតវែរគឺក្រសួងត្រូវការប្រភេទដ្រូនសម្រាប់ឆ្លប់យកការដោយមានសមត្ថភាពហោះបានឆ្ងាយដើម្បីបម្រើក្នុងការបង្ក្រាបបទល្មើសនេសាទនិងបទល្មើសព្រៃឈើព្រមទាំងការងារអភិរក្សសត្វផ្សោតនៅខេត្តក្រចេះនិងស្ទឹងត្រែងរីឯផ្នែកទុនសូហ្វវែរគឺការបណ្ដុះបណ្ដាលធនធានមនុស្សដែលក្នុងនោះរួមមានជំនាញកសិកម្មបច្ចេកវិទ្យាថ្មីៗ ព្រមទាំងភាសាអង់គ្លេសដើម្បីពង្រឹងគុណភាពនិងបង្កើនប្រសិទ្ធភាពការងារ